OK, សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online. OK, នៅថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីដែលចង់ចែករំលែកពុកម៉ែបងប្អូនទៀតហើយកម្មវិធីរកលុយថ្មីទៀតហើយ OK, កម្មវិធីហ្នឹងគឺកម្មវិធីយើងឆូតដូចយើងពេលយើងកោកកាតណាយើងនៅពេលយើងឆូតទៅគឺយើងអាចទទួលបានកាក់ឬក៏អាចទទួលបានលុយទៅតាមដែលយើងឆូតបាននៅពេលដែលយើងលេងហ្នឹង OK ហ្នឹងហើយតោះឥឡូវកុំអោយខាត់ពេខាត់ពេឥឡូវសូមចូលទៅកាន់ Play Store OK នៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកកាន់ Play Store នេះគឺឈ្មោះរបស់វាហ្នឹងហើយពុកម៉ែបងប្អូនទាំងគ្នាអាច search ឈ្មោះមួយនឹងបានឬក៏អាចខ្ជិល search ឈ្មោះអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំ OK ហ្នឹងហើយគឺកម្មវិធីនេះគឺកម្មវិធីកោកាតអូខេនេះកម្មវិធីមួយហ្នឹងងាយស្រួលទេគឺកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយអញ្ចឹងខ្ញុំធ្វើការចុចចូលតែម្ដងទៅហ្នឹងហើយដើម្បីកុំឲ្យខាតពេលយូរអូខេនៅពេលពុកម៉ែបងប្អូនអ្នកចូលទៅកាន់កម្មវិធីហ្នឹងនៅពេលដំបូងគឺគេឲ្យ log in ជាមួយនឹង Facebook account Facebook របស់យើងអូខេដោយសារតែខ្ញុំបាន log in ហើយគឺនេះគឺ account Facebook របស់ខ្ញុំអូខេគឺខ្ញុំបាន log in ហើយគឺវាលោតចេញជាតម្រងអញ្ចឹងអូខេអត់អីបាទទេគ្រាន់តែ log in ចូលទៅគឺយើងធ្វើការភ្ជាប់ជាមួយនឹងជាមួយកម្មវិធីនឹងបានហើយអូខេនៅពេលដែលយើងចូលមកដល់អញ្ចឹងគឺវាលោតជាអញ្ចឹងហើយនេះគឺខ្ញុំទំលេងដែរទេខ្ញុំទទួលបាន1ដុល្លារហើយនេះគឺកាក់របស់ខ្ញុំអូខេហ្នឹងហើយអរចាំតិចអូខេនៅពេលបងប្អូនអ្នកនេះអាចថិចនៅកន្លែងនេះបានថិចនៅរូបលើរូបហ្នឹងតើហ្នឹងហើយឥឡូវដោយសារតែវាអស់នេះចឹងយើងធ្វើការមើលពាណិជ្ជកម្មវាតិចតើបងប្អូនអ្នកនេះធ្វើការមើលពាណិជ្ជកម្មឲ្យដើម្បីរងចាំទៅកោះកាតដើម្បីរកលុយជាមួយកម្មវិធីហ្នឹងហើយកម្មវិធីហ្នឹងក៏អត់ងាយញ៉ាយដែរអត់មានតម្រូវឲ្យដាក់លេខកូដលេខអីងាយញ៉ាយដូចកម្មវិធីផ្សេងៗទេហើយយើងដាក់លេខកូដទៅគឺយើងអាចរកលុយជាមួយនឹងកម្មវិធីនឹងបានហើយហ្នឹងហើយហើយយើងដោនបានគឺយើងអាចរកលុយជាមួយកម្មវិធីនឹងហ្នឹងហើយឥឡូវយើងធ្វើការកោសដាក់ដៃកោសកោសដូចឃើញទៅដូចកោសកាតអូខេយើងចង់មើលវីដេអូបានយើងបាច់មើលបានហើយកន្លែងនឹងអូខេហ្នឹងហើយអញ្ចឹងមកយើងអាចធ្វើការថិចបានទៀតណៃបើស្អីយើងទទួលបានរូបនំ3គឺយើងអាចទទួលបានលុយនឹងហើយអូខេហ្នឹងហើយឥឡូវអ្វីដែលសំខាន់ខ្ញុំចង់ឲ្យពួកបងប្អូនអ្នកនេះចុចមកនេះអាទាំងមួយនេះគឺយើងអាចរកលុយបានច្រើនអូខេឥឡូវយើងចុចឡើងនឹងទៅនេះគឺកន្លែងនេះខ្ញុំសូមបញ្ជាក់ពួកបងប្អូនអ្នកនេះកន្លែងនេះគេដាក់ឲ្យមើល20ដងគឺអញ្ចឹងយើងធ្វើការរកលុយបានច្រើនអូខេលុយវាចាប់ពី0.5 រហូតដល់5ដុល្លារនៅក្នុងនោះយើងធ្វើការមើលវីដេអូចុចអាឡៃទាំងកតាមិញតែដែលខ្ញុំគូសមិញហ្នឹងចុចកន្លែងហ្នឹងតែគឺយើងធ្វើការមើលវីដេអូហើយធ្វើការមើលវីដេអូចាំពួកបងប្អូនអ្នកគ្នានិយាយតែយើងធ្វើការរងចាំវាតិចតែដើម្បីឲ្យវាប្រវល់ខ្លួនឯងទៀតអូខេងាយស្រួលទេវាប្រវល់ខ្លួនឯងទៅបើវាប្រវល់ចំលុយគឺយើងយកលុយប្រវល់ចំកាក់យើងនឹងយកកាក់អូខេតោះឥឡូវយើងចិត្តអស់ហើយអញ្ចឹងខ្ញុំប្រាប់ពុកម៉ែបងប្អូនអ្នកនេះ
ឲ្យរកលុយជាមួយកម្មវិធីនឹងស្រួលស្រួលអញ្ចឹងណាអូខេឡើងធ្វើការខ្វែងគ្នានេះពីរត់អូខេពីរត់ហើយតើវ៉ាអូខេឡើងយើងបានកាក់អូខេយើងចុច confirm ទៅហើយយើងធ្វើការចុចនៅកន្លែងនេះចុចនៅកន្លែងយើងគូសនឹងទៅចុចទៅគឺវាចេញលុបពាណិជ្ជកម្មហើយអូខេណ៎ឥឡូវពេលលុបពាណិជ្ជកម្មយើងធ្វើការរងចាំជាមួយនឹងពាណិជ្ជកម្មរបស់វាតិចទៅគឺយើងអាចធ្វើការបងវល់ឡៃរង្វង់នឹងបានឥឡូវយើងធ្វើការខ្វែងទៅគឺវាផ្លែទៅហ្មងអូខេវារត់ទៅទៀតអូខេយ៉ាងពុកម៉ែបងប្អូនអ្នកអាចធ្វើការរកលុយជាមួយនឹងកម្មវិធីបានឡៃខ្ញុំបានកាក់ទៀតហើយសំខាន់លើសំណាងរបស់យើងឡៃហ្នឹងដូចយើងផ្សងសំណាងអញ្ចឹងយើងផ្សងត្រូវលុយគេលុយបើយើងមិនត្រូវលុយក៏យើងបានកាក់អញ្ចឹងគឺមានតែប៉ុណ្្នឹងអូខេហ្នឹងហើយឡៃចាំចប់ពាណិជ្ជកម្មហ្នឹងខ្ញុំបង្ហាញពុកម៉ែបងប្អូនមួយនឹងទៀតហើយប្រាប់ពីរបៀបកោះកាតជាមួយនឹងកម្មវិធីនឹងអូខេនឹងហើយឥឡូវធ្វើការរងចាំតិចតើអូនេះសល់15វិនាទីទៀតប្រហែលបងប្អូនគ្នាពាណិជ្ជកម្មនៅក្នុងនោះយូរយូរដែរ30វិនាទីដែរអូខេរៀងយូរដែរនឹងហើយសូមអធិស្ឋានហោះសម្រាប់ការឲ្យរងចាំនឹងយូរតិចនឹងហើយតើអ្វីដែលសំខាន់ខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនទាំងគ្នារកលុយជាមួយនឹងកម្មវិធីនឹងអូខេនៅពេលយើងទទួលបាននេះគឺយើងអត់ទទួលបានអីទាំងអស់ឥឡូវធ្វើការឈិចចេញមកតែឥឡូវធ្វើការកោសកាត់ទៀតយើងអាចកោសកាត់បានពុកម៉ែបងប្អូនទាំងគ្នាយើងអាចធ្វើការកោសកាត់ឬមួយវិនិច្ឆ័យកម្មទៅកោសកាត់នៅក្នុងកម្មវិធីនឹងអូខេចឹងខ្ញុំប្រាប់តាមួយនឹងទៀតទេចង់ពួកម៉ែបងប្អូនតោះគ្នាអាចធ្វើការអនុវត្តផ្ទាល់ជាមួយនឹងកម្មវិធីនឹងតោះគ្នាបានអូខេហើយយើងទទួលបានតកទេអូខេចឹងគឺអ្វីដែលសំខាន់គឺមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលើកថ្ងៃនេះជាមួយនឹងកម្មវិធីរកលុយមួយនឹងអូខេគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលើកអូខេបើសិនជាមានសមាជិកថ្មីដែលគាត់មិនទាន់បានជួយ Subscribe អូខេអ្នកជួយ subscribe ហើយដាក់ស្ញាកណ្ដឹងហើយជួយ like អ្នកមួយផងអូខេជួបគ្នានៅវីដេអូក្រោយ